សួស្តីបងប្អូនមិត្តទាំងអស់គ្នាឥឡូវយើងឈានដល់បាក់ឌុប2026ហើយត្រៀមខ្លួនហើយនៅឥឡូវនៅសល់ពេលមិនច្រើនដែរដោយសារតែបាក់ឌុប2026របស់យើងនឹងធ្វើនៅថ្ងៃទី10សីហាហ្នឹងហើយចឹងពីឥឡូវទៅគឺវាអត់សល់ពេលច្រើនទេបើយើងចង់បាននីតិ A យើងអាចបន្ធូរដៃបានឡើយចឹងឥឡូវមកដឹងពីដំណើរទៅកាន់នីតិ A របស់យើងតាមរយៈ Channel នីតិ A ចឹង Channel មួយហ្នឹងគឺយើងនឹងធ្វើមិនក៏ដោយមាន tip មិនក៏ដោយរៀនមិនក៏ដោយឆ្ពោះទៅរកនិទេស A ដែលយើងចង់បានហើយនេះគឺបាក់ឌុប2026និយាយដឹងឯនិទេស A វាអាចយកបានដោយថ្នាក់វិទ្យាសាស្ត្រហើយនិងថ្នាក់វិទ្យាសាស្ត្រសង្គមចំពោះថ្នាក់វិទ្យាសាស្ត្រដែលយើងមានហ្នឹងមុខវិជ្ជាដែលត្រូវប្រឡងគឺមាន7មុខនេះគឺជាមុខវិជ្ជាដែលសំខាន់ដោយគណិតហ្នឹងវាមានបន្ទុកច្រើនជាងគេតមកមានរូបគីមីជីវប្រវត្តិនិងខ្មែរហើយអង់គ្លេសគឺ50ដល់25បើសិនយើងបានបន្ទុក500លំដាប់បន្ទុកយើងនឹងខ្ពស់បំផុតប៉ុន្តែធម្មតាដែលយើងចង់បាននិទេស A គឺគេមានកម្រិតបន្ទុករបស់គេផ្សេងទៀតដើម្បីដឹងថាបន្ទុកណាបាន A បន្ទុកណាបាន B ចំពោះថ្នាក់វិទ្យាសាស្ត្រសង្គមក៏ដូចគ្នាគឺយើងប្រឡងមុខវិជ្ជាទាំង7មុខនេះខុសត្រង់ថាខ្មែរនោះវាបានបន្ទុកច្រើនជាងគេ125គណិតបាន75ទេហើយវាមានភូមិសិលធម៌ប្រវត្តិផែនដីអីដូចគ្នាឥឡូវមកមើលការកំណត់បន្ទុករបស់យើងគេថាបើបាននិទេស A គឺលុះត្រាតែយើងបានបន្ទុកពី427ទៅប៉ុន្តែបើសិនជាយើងបានក្រោម337យើងបានធ្លាក់ហើយអញ្ចឹងគោលដៅរបស់យើងគឺធ្វើម៉េចនេះឆ្ពោះទៅរក427នេះដូចនិយាយចឹងគឺអត់សល់ពេកច្រើនទេមើលឥឡូវទៅវាខ្ទង់ខែមេសាជាងហើយហើយយើងត្រូវប្រឡងថ្ងៃនេះថ្ងៃ10សីហានេះបើមើលទៅដូចជាត្រឹមតែ4ខែទេអញ្ចឹង4ខែតើយើងអាចធ្វើអីខ្លះដើម្បីកែប្រែខ្លួនយើងធ្វើអីខ្លះទៅយើងជឿថាអ្នកខ្លះគឺអត់ទាន់ចេះអីទេអ្នកខ្លះគឺគាត់គ្រាន់តែរៀនបដោះបដោះតាមសាលាចេះតែរៀនរៀនខ្លះទៅក៏គាត់មានមូលដ្ឋានមានការត្រៀមអីហើយប៉ុន្តែរឿងមួយដែលយើងតែងតែជួបនោះគឺការ lose គឺយើងនឹងបាត់បង់ខ្លួនឯងពេលខ្លះក៏យើងនឹងខ្ជិលពេលខ្លះយើងខំរៀនដែរតែវាទៅមុខអត់ទៅមុខតែយើងគួរធ្វើម៉េចនេះគឺជាបញ្ហាចោលថាយើងនឹងរកដំណោះស្រាយដំបងអូនអូនទាំងអស់គ្នាត្រូវតែរៀប plan ឲ្យត្រឹមត្រូវហើយត្រូវតែមានការភិនិដូចបងធ្វើអញ្ចឹងណាថាអូឥឡូវខ្ញុំសល់ពេលប្រហែលគូឈប់ដល់មួយថ្ងៃដល់មួយថ្ងៃហើយណាមួយកណិតនេះយើងរៀនអីគេខ្លះរៀនអីខ្លះប្រឡងចេញអីខ្លះសំណួរណាដែលក្រសួងតែងចេញចំពោះប្រវត្តិជីវៈនេះលំហាត់ ADN AIN ចេះរូបមន្តអស់នៅធ្វើលំហាត់នៅរូបគីមីនេះរៀនដល់មេរៀនណាហើយហើយខ្ញុំចេះអីគេខ្លះហើយសំណួរកន្ទិញដែរអង់គ្លេសនេះរៀនធ្វើវិញ្ញាសាអីផ្សេងៗនិងរៀន grammar ខ្មែរបើមានពេលតែងទេអានអត្ថបទគេបានច្រើនអត្ថបទដែលល្អល្អរៀនបាយគំនិតគឺអត់ຕົកចោលទេពិសេសតែយើងមាន plan ដឹងថារៀនអីគេខ្លះមុខវិជ្ជាណាចេញប្រឡងមុខវិជ្ជាណាគេអត់ចេញលំហាត់ណាដែលគេចេញហើយយើងយកវិញ្ញាសាចាស់ចាស់មករៀនមើលវិញ្ញាសាចាស់ចាស់ចឹងវាអាចជួយយើងបានមួយបែបបើសិនជាយើង stuck ដោយសារតែយើងអត់ដឹងថាប្រឡងអីគេរៀនអីគេអាហ្នឹងធ្វើម៉េចបើយើងអត់ដឹងទាំងទាំងរៀនអីប៉ុណ្ណឹងហើយធ្វើយើងទៅប្រឡងមិនដឹងតែចេះអីជាប់អីធ្វើម៉េចបានអីវិញ្ញាសាចាស់ចាស់ចាំវីដេអូក្រោយបងដាក់ថាមេរៀនកណិតហ្នឹងរៀនអីគេខ្លះប្រឡងចេញអីខ្លះហើយគ្រប់មេរៀនមួយមួយបងបែកចេញហើយបងរៀបវាទៅជាមេរៀនហើយបងបញ្យល់តាមមេរៀនមួយមួយទៀតអូខេឥឡូវចំពោះវិទ្យាសាស្ត្រសង្គមនេះវាពិបាកមែនតើសម្រាប់យើងព្រោះថាតន្តែងច្រើនខ្លាំងណាស់តែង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 ពេលខ្លះយើងអាចត្រូវទៀមទាការយល់ដែរពិបាកជាងគេគឺសិលធម៌ហ្មងពិបាកយល់ពិបាកទិញតែខ្មែរខំធ្វើឲ្យបានច្រើនទៅរៀនបាយកំណត់ឲ្យខ្លាំងទៅវាលើកបន្ទុកយើងខ្លាំងមែនតើអូខេមានប៉ុណ្ណឹងមើលវីដេអូមួយនេះហើយដូចបងនិយាយចឹងគឺដឹងតែខ្លួនឯងហ្នឹងប្រឡងឲ្យគេមុខវិជ្ជាគេមុខវិជ្ជាមួយមួយហ្នឹងមានមេរៀនគេមេរៀនអីដែលចេញប្រឡងឥឡូវខ្ញុំចេះអីខ្លះហើយមេរៀនណាដែលខ្ញុំអត់ទាន់ចេះរៀប plan ថាថ្ងៃនេះខ្ញុំត្រូវរៀនអីការភាកកំណត់បានត្រឹមត្រូវកុំលេងច្រើនកុំលែឡូទោះបីជាយើងរៀនថ្នាក់ទី12ជាឆ្នាំចុងក្រោយមិនមែនហាមឃាត់ថាយើងអត់លេងសោះទេប៉ុន្តែត្រូវបែងចែកឲ្យដាច់រវាងការរៀនហើយនឹងការដែលយើងលេងព្រោះថាគោលដៅយើងគឺនិទេស A ទៅអត់ទោះបីជាអ្នកខ្លះគឺរំពឹងត្រឹមតែជាប់ប៉ុន្តែ យើងដាក់គោលដៅឲ្យខ្ពស់ហើយខំឲ្យខ្លាំងទៅយើងនឹងអត់ខកចិត្តទេបើអត់ចង់ឃើញមានការខកចិត្តនៅពេលថ្ងៃបង្កើតលទ្ធផលឬក៏ថ្ងៃប្រឡងទេវាជឿចាប់ណាអារម្មណ៍ហ្នឹងអញ្ចឹងតែតែខំឡើងដល់គ្នាកុំប្រឡែងដៃតែ enjoy ក៏ enjoy ទៅត្រូវមានការភាគច្បាស់លាស់ហើយនឹងត្រឹមត្រូវជួបគ្នាវីដេអូបន្ទាប់បងនឹងបកស្រាយថាគណិតមានមេរៀនអីហើយមេរៀនផ្សេងៗមានមេរៀនអីហើយនឹងបញ្យល់តាមមេរៀននីមួយៗ until we can get A, right? Bye.